រាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះជាថ្ងៃដែលពោរពេញទៅដោយសំណាងល្អខ្លាំងណាស់វ៉ាវល្អមែនទេ អីគេនឹង គេទុកមើលរាសីនឹងនេះឯងចង់សាកដែរទេ អូចង់សាកណាចង់សាកណាអូយសាកបន្តិចមកមើលរាសីអ្នកនៅក្នុងថ្ងៃនេះពោរពេញទៅដោយសំណាងមិនល្អទេអេមិនក៏ទៅជាយ៉ាងនឹងទៅណោះ ហើយពេលនេះគិតធ្វើយ៉ាងម៉េចទេអេវ៉ាន់សិនឯងចាំមើលខ្លះទេ ហាខ្ញុំហ៊ានតែមើលអីបែបនេះរួចចាក់ស្មុកមួយថ្ងៃជាមិនខានឡើយក ុំអញ្ចឹងមើលយើងមើលគ្រាន់តែជាការកំសាន្តទេ អូអូអញ្ចឹងអញ្ចឹងហ៎រាសីរបស់លោកអ្នកថ្ងៃនេះមានរឿងគួរឲ្យខ្លាចពេញមួយថ្ងៃតែម្ដងហើយ ថ្ងៃនេះពួកឯងត្រូវរន្ទះបាញ់ឬក៏អត់ទេនេះ អ្នក យើងមិនជឿរឿងបោកប្រាស់អីបែបនេះនោះទេតោះជើងទៅវិនសិនមិនចាំបាច់ទៅទេ យើងថាថ្ងៃនេះត្រូវប្រយ័ត្នខ្លួនពេញមួយថ្ងៃជាមិនខានទេ ហើយកុំតែខ្វល់អីរឿងបែបនោះគឺសុទ្ធតែជារឿងបោកប្រាស់ទាំងអស់នឹង ប្រហែលជាបែបនោះហើយឆប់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 ប្រភ្នុលមិនល្អប្រភ្នុលពិតជាមិនល្អខ្លាំងឈប់សិនឈប់សិនឯងទាំងពីរនាក់ឈប់ត្រង់នោះហើយឆាប់មកត្រង់នេះមកហ៎ពួកយើងមែនទេត្រឹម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 ត្រូវហើយពួកឯងទាំងពីរនាក់នេះឲ្យឆប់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  ហេតុអីទៅ ហើយប្រភ្នុលមិនល្អសោះហើយប្រភ្នុលមិនល្អសោះ ប្រភ្នុលមិនល្អអីទៅ បើទៅតាមពាក្យទំនាយនោះពួកឯងទាំងពីរនាក់តទៅថ្ងៃមុននឹងការរឿងជារឿយៗជាមិនខានទេហាហាហា អេដឹងរឿងនេះបានចាំមិនកាត់ទៅ ឆប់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 យើងជាអ្នកទស្សទាយយើងដឹងគ្រប់យ៉ាងថាពួកឯងជាមនុស្សបែបណាបើតាមការទស្សទាយរបស់យើងរាសីពួកឯងនៅថ្ងៃនេះមិនល្អសោះណាគេនិយាយដូចជារាសីដែលយើងមើលមុននេះអញ្ចឹង យ៉ាគ្រាន់តែចែកដនទេបើអញ្ចឹងមែនយើងមិនជឿនោះទេ ឆប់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 ឯនេះថ្ងៃនេះឯងញ៉ាំសូកូឡាដែរទេហ៎ ព្រះជាម្ចាស់ជួយដឹងយ៉ាងម៉េចបានទៅ ឆប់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 ហើយឯនេះវិញឯនេះអើយឯនេះថ្ងៃនេះទៅតែចូលបន្ទប់ទឹករួចហើយតាមមែនដែរទេថ្ងៃនេះហើយមិនទាន់បានចូលទេគិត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 ថាមិនចូលមែនឬអត់ព្រះជាម្ចាស់ជួយដឹងរឿងហ្នឹងបានយ៉ាងម៉េចឆប់ឆប់ឆប់ប្រាប់ហើយតើថាយើងអាចមើលឃើញពីអនាគតពួកឯងទាំងអស់អនាគតពួកឯងដូចជាមិនសូវល្អប្រមាណទេហ៎ បាទដូច្នេះគិតធ្វើយ៉ាងម៉េចទៅ ឆប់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 អឺរបស់នេះអាចជួយការពារពួកឯងបានហាគឺវាត្រឹមតែជាដុំថ្មសោះហ្នឹងហើយប្រយ័ត្នទៅពួកឯងនេះមិនដឹងអីមែននេះជាដុំថ្មនន់សំណាងណាបើដាក់ជាប់នឹងខ្លួននឹងជួយបណ្ដេញរឿងមិនល្អចេញពីខ្លួនតែម្ដងណាហើយប៉ិតប៉ិតមែនណា ខ្ញុំសុំវិទៅចុះណា ឲ្យតេតេមិនបានឡើយ អេបើអញ្ចឹង ឆប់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  ហ៎ ពួកឯងនាំគ្នាធ្វើស្អីហ្នឹង ស្ដាប់ណារីសេមួយនេះគឺខុសស្រឡះដុំថ្មដុំសំណាងមួយនេះជួយធ្វើឲ្យជាមានក្តីសុខឡើងវិញហើយ ដុំថ្មសំណាងនេះមើលមកដូចដុំថ្មធម្មតាហ្នឹង មិនមែនដុំថ្មធម្មតាទេតែជាដុំថ្មនាំសំណាងការពារគ្រោះថ្នាក់ទាំងពួង វ៉ាវដុំថ្មស្អាតដល់ហើយលាក់គេក៏ចង់ទិញដូចគ្នាពួកឯងចំណាយលុយទិញវាមកតាមមែនទេពួកឯង គេស្ងប់បាត់ហើយណា អត់ទេពេលនេះឡាគីមានក្តីសុខដូចតែគ្នាដែរហើយ មានក្តីសុខឯងមានក្តីសុខជាមួយខ្មោចនឹងហើយមើលក៏ដឹងថាពួកឯងសំណាងអាក្រក់ហើយណានោះគឺជាដុំថ្មធម្មតាតែប៉ុណ្ណោះទេ ឬមួយឯងចំណែនព្រោះតែចង់មានដូចគ្នាដែរមែនទេហ៎ ថាម៉េច ឆេះព្រោះជាមាននំថ្មនំសំណាងទើបឯងចំណែនមែនដែរទេទិញក៏ទិញមិនបានដែរគឺថ្លៃកប់ពពកណាទិញមិនបាននោះទេទិញមិនបានមិនបានទេ នេះ អ្នកអ្នកឲ្យមកវិញមកឲ្យមកវិញវី ណែសាក់មើលសិនទេថាសម្ដីយើងក៏ហក់ឯងឬក៏អន់ អ្នក តាមយើងមកអញ្ចឹងណាណែឌីណូយើងមានរឿងចង់ឲ្យពិនិត្យបន្តិចបើកទ្វារមកនេះគេថាដុំថ្មមួយនេះគ្រាន់តែជាដុំថ្មធម្មតាទេ មិនមែនដុំថ្មធម្មតាឡើយតែជាដុំថ្មនាំសំណាង ឆេះឃើញណែទេយើងនិយាយត្រូវហើយ ចំណែនគ្នាវាមិនល្អទេណា ស៊ីណាក៏ទៅទិញដែរទេ អឺឆប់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 នេះនេះនេះអឺឆប់ស្អីស្អីហេតុហេតុអីក៏ក៏នៅសុកសុកនេះ លោកលក់ដុំថ្មនាំសំណាងមែនទេ អូណែត្រឹមត្រឹមត្រឹមត្រូវហើយខ្ញុំនេះហើយដែលជាអ្នកលក់ដុំថ្មនាំសំណាងនោះ អញ្ចឹងខ្ញុំសុំម្ដុំ ឆប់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 បានតើមើលបន្តិចសិនត្រង់នេះនៅសល់ម្ដុំទៀតល្មមអឺអឺអឺគឺថានាងចាំបន្តិចបានទេបន្តិចទៀតខ្ញុំមកវិញហើយចាំមួយផ្លេតណាឆប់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 ហេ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 តុអីបានជាមកអស់នៅពេលនេះដែរណឆប់ឆប់អេទំហំល្អល្មមមួយនេះហើយអូនេះនេះ ឯបាត់ទៅណាឬមួយមានអ្វីកាត់ឡើងព្រោះតែដុំថ្មនាំសំណាងមែនដែរទេ ប្រសិនបើគ្មានដុំថ្មនាំសំណាងពេលទៅណាមកណាត្រូវប្រយ័ត្នខ្លួនផង ដុំថ្មនាំសំណាងនិយាយពីអាមួយនេះមែនទេ នោះមិនមែនជាដុំថ្មនាំសំណាងទេ នេះដុំថ្មនាំសំណាងគឺមុខបែបនេះរបស់ឯងគ្មានដូចសំបីតែបន្តិច ដុំថ្មคล้ายៗអី ថាហើយថា มันมันអាចទៅរួចទេយើងទិញពីកន្លែងតែមួយនឹងឯងទេ នាងត្រូវគេបោកហើយ បោកគេប្រាប់ហើយថាมันអាចទៅរួចទេឯងមើលឲ្យបានល្អទេ នោះហើយវាត្រឹមតែជាថ្មធម្មតាតែប៉ុណ្ណោះទេអូនេះវាអេឈប់សិនក្មេងក្មេងហ៎នេះនាំគ្នាធ្វើស្អីហ្នឹងហ៎ឆាប់យកទៅទុកនៅកន្លែងដើមភ្លាមទៅ ហេណែតែជាអ្វីទៅ គឺរបស់ដែលពួកឯងកាន់នោះអីដុំថ្មហ្នឹងណាដុំថ្មហ្នឹងណាឆាប់យកវាមកសង់យើងឲ្យវិញអស់មកបាទមានន័យយ៉ាងម៉េចទៅនេះជាថ្មនាំសំណាងដែលខ្ញុំទិញមកតើហេនាំគ្នានិយាយឬចម្លែកអីទៅឆាប់មកតាមភ្លាមមកមើលនេះចុះរូបរាងដូចគ្នាបេះបិទមកយកថ្មបំពាក់សូនទឹកទៅធ្វើអីទៅហ៎មិនចង់ជឿសោះហើយ នេះមិនមែនជាការពិតណា អេកុំអីណាខ្ញុំត្រឡប់មកសំណាងអាក្រក់ទៀតជាមិនខានទេ អើគេថាលោកនាយកតាមម្ដុំនេះចង់ឲ្យទុកនៅត្រង់ណា ហ៎និយាយរឿងអីនេះមិនមែនជាដុំថ្មថ្មីនៅសូនទឹកឯណា តើជាអ្វីទេ មុននេះយើងបានឆ្លោះមើលហើយណាដុំថ្មមួយដុំនេះជាពេជ្រដែលមិនតាន់យកមកច្នៃឆ